សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនឃើញហើយវីដេអូខ្ញុំបាទដែលក្បាលលខិនមួយក្បាលនេះបាទតាំងពីមិនតាន់ដកចង្កូមបាទក្រោយមកក៏ដកហើយនេះប្រហោងចង្កូមមកធ្លុងធ្លុងបងប្អូនបងប្អូនណាបាទហើយឥឡូវមកដល់ថ្ងៃនេះយើងបាន5ថ្ងៃស្ងួតត្រាំទឹកសម្អាតហើយស្អាតអស់ហើយអញ្ចឹងគឺនៅតែថ្មិញនេះថ្មិញ ថ្មិញនៅខាង3បាទខាងនេះ2ខាងនេះបាត់1ហើយថ្មិញមុខនៅប៉ុណ្ណឹងហ្នឹងបងប្អូនណាចង្គោងគឺយើងដកអស់ហើយហើយកាសនៅបងប្អូនកាសខ្លាបាទនេះមកគូកាសបាទអញ្ចឹងគឺឥឡូវនៅតែក្រងក្បាលអញ្ចឹងទេហើយសម្រាប់បងប្អូនដែលយកទៅតាំងឬក៏តាំងអាសនៈឬក៏យកទៅបុកធ្វើថ្នាំបានបងប្អូនណាបាទហើយចង្គោមយើងអស់ហើយហើយយើងអាចដាក់តាំងចេះបានបាទតាំងចេះមើលទៅបាទអាចដាក់តាំងបងប្អូនណាហ្នឹងហើយអញ្ចឹងថតជូនបងប្អូនមើលទស្សនាលខិនបងប្អូនណាលខិនព្រៃស្រុកវាលវែងខេត្តពោធិ៍សាត់បាទថ្មិញគេមក3ថ្មិញ បាទគឺចឹងសល់តែប៉ុណ្្នឹងទេជាគោមគឺបងប្អូនយើងជាវអស់ហើយបងប្អូនណាជាវអស់ហើយបាទហើយទៅញ៉ាំនេះមួយប៉ុណ្្នឹងទេបងបាទអរគុណច្រើនបងសុខសប្បាយ។